មិនដែរអាទូរបស់ថ្មីដាក់ទៅស្រួលខ្លួនទេអាដល់កហើយអើយអានេះល្អរបស់គេមែនណាវាខ្លាំងជាងអាមុនមុនដែលយើងធ្លាប់សាកទៅទៀតអាចកញ្ចប់ថ្មីនេះដាក់មកស្រស់ស្រាយត្មងហើយអាអើអញដឹងថាល្អនឹងហើយទើបអញយកមកឲ្យឯងសាកនឹងណាតែបើទោះថាវារៀងថ្លៃជាងអាកញ្ចប់ចាស់បន្តិចវើយអើថ្លៃអីក៏ថ្លៃទៅអញមិនបាច់ចាំទៅខ្វល់ទេសំខាន់ឲ្យតែមុនអ្នកភូមិយើងនៅពេញសម្បុកដឹងតែមិនខ្វះប្រាក់ទេតើមែនទេអាមែនណាអាខ្មាតែអញសរសើរឯងមែនណាមិនបាច់ចាំទៅធ្វើការរកស៊ីអីណៃណាទេយប់ឡើងចេញតែមកសន្ទុះបានលុយបាត់ដូចអញវិញណាទៅធ្វើការសំណងចង់ងាប់ទម្រាំទៅបានលុយយកមកទិញវាជក់អើយអាអានឹងឲ្យបានគេថាមនុស្សយើងកើតមកវាមានដងខុសៗគ្នាវាដូចជាឯងនឹងអញជាឧទាហរណ៍ស្រាប់ហើយហេនិយាយអញ្ចឹងអញទៅផ្ទះហើយវើយចាំស្អែកចាំជួបគ្នាសាររបស់លេងថ្មីទៀតអាទៅវិញដែរស្រួលវើយអាម៉េចអាម៉ាកុំឲ្យតែដើរច្រានតាមផ្លូវណា បងធឿនខ្ញុំបានធ្វើកិច្ចការផ្ទះរួចរាល់ហើយបងអញ្ចឹងខ្ញុំលាបងទៅវិញសិនហើយ អេឈប់សិនប្អូនកុំទាន់ទៅណែយកនំនេះទៅផ្ញើកូននិងប្តីឯងញ៉ាំទៅណា ចាបងខ្ញុំអរគុណបងណាស់អញ្ចឹងខ្ញុំទៅសិនហើយបង ពេលនិយាយហើយនាងជីបានដើរត្រឡប់មកផ្ទះវិញពេលមកដល់ផ្ទះនាងក៏បានឃើញប្តីរបស់នាងឈរមើលនាងពីចម្ងាយហើយធ្វើមុខមាំហាក់បីដូចគេកំពុងតែខឹងនាងខ្លាំងណាស់អញ្ចឹង ម៉េចមកពីណាម៉េចបានជាដើរចោលកូនអញ្ចឹងហ៎ ខ្ញុំមកពីធ្វើការហើយចុះឯងទើបមកពីណាដែរអញ្ចោះបានថ្មនេះទើបតែចូលផ្ទះ នាងឯងក៏មកខ្វល់ពីអញថាអញមកពីណាអូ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 អញនឹកឃើញហើយនេះទៅធ្វើការហ៎ទៅធ្វើការទៅធ្វើនៅក្នុងផ្ទះជាមួយប្តីគេតែពីរនាក់អញ្ចឹងហ៎ហ៎ទៅធ្វើការឬមួយនាងឯងតែឲ្យគេធ្វើទៅ អ្នកបងទូបងឯងនិយាយអីលេបឡប់អញ្ចឹងបើមានគេលឺមិនធ្វើឲ្យខូចឈ្មោះបងធឿននិងប្រពន្ធគាត់ហើយទេ អូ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 នាងឯងខ្លាចខូចឈ្មោះសហាយទៀតណ បងទូននេះឲ្យល្មមល្មមបានហើយណានេះខ្ញុំមកពីធ្វើការពិតមែនមិនមែនខ្ញុំទៅធ្វើអីដូចដែលបងគិតទេបងចាំទីនិងប្តីរបស់គាត់បានលឺពួកយើងប្រកែកគ្នាថាអត់អង្គដាំបាយហូបទៅគាត់អាណិតហើយផ្ដល់ឱកាសការងារឲ្យខ្ញុំធ្វើការយកប្រាក់ខែមកចិញ្ចឹមកូនបាយជាបងមកគិតថាខ្ញុំនេះទៅធ្វើអំពើអីថោកទាបទាំងនោះវិញនេះបងមើលខ្លួនឯងទៅមើលថាតើរាល់ថ្ងៃនេះបងសមធ្វើជាប្តីនិងឪពុកគេទេមួយថ្ងៃមួយថ្ងៃបងមិនធ្វើអីរកស៊ីអីមកចិញ្ចឹមប្រពន្ធទេគិតតែពីដើរលេងមិនខ្វល់ខ្វាយអ្វីទាំងអស់យកប្រពន្ធយកកូនមកឲ្យគ្នាវេទនាទាំងរស់តើបងដែរគិតថាអាណិតពួកខ្ញុំដែរទេ អើបានហើយបានហើយកុំនិយាយរ៉ាយរ៉ាប់អីច្រើនពេកអញសង្គាតិចណាស់វើយសម្រាប់ថានាងឯងទៅធ្វើការទៅធ្វើការដូចនាងឯងថាចុះតែបើអញដឹងថាមានរឿងដូចអញគិតណាដឹងតែអេតិឲ្យនាងឯងមើលស្អីនេះឲ្យមកនេះ អរុនសួស្តីបងចន្ទីអរុនសួស្តីបងធឿនចាចាអរុនសួស្តីប្អូនយ៉ាងម៉េចដែរធ្វើការបានមួយថ្ងៃតើគិតថាការងារដែលបងឲ្យប្អូនធ្វើវាពិបាកឬក៏ងាយស្រួលទៅឯងប្រាប់បងមកមើលតើអាចធ្វើបានទេចាបងការងារប៉ុណ្ណឹងគឺខ្ញុំស៊ីផុយតែម្ដងហើយបងមិនពិបាកសម្រាប់ខ្ញុំទេខ្ញុំអាចធ្វើបានបងបាញ់ចឹងពិតជាល្អណាស់ខិតខំធ្វើការទៅណាចាបងអញ្ចឹងខ្ញុំទៅធ្វើកិច្ចការសិនហើយនឹងបានរួចរហ័សឆាប់បានទៅផ្ទះមើលកូនវិញចា